បើសង្គ្រាមនេះផ្ទុះឡើងពួកអសុរៈយើងឈ្នះឯពួកទេវតានឹងចាញ់ ចូលសម្លាប់ព្រះតាចូលចូល ចូល សេចក្តីដំណាលថា ការសង្គ្រាមដណ្ដើមឋានតាវតឹងរវាងទេវតា និងពួកអសុរយក្សាបានផ្ទុះឡើង គ្រានោះស្ដេចអសុរៈឈ្មោះវេបជតិ បានហៅពួកអសុរយក្សាទាំងឡាយមកប្រជុំគ្នា មនីអស់លោកទាំងឡាយសង្គ្រាមរវាងទេវតា និងក្រុមអសុរៈពួកយើងនឹងចាប់ផ្ដើមនៅពេលនេះហើយត្បិតអីសកទេវរាជចង់ដណ្ដើមតាវតឹងឋានរបស់ពួកយើង បើសង្គ្រាមនេះផ្ទុះឡើង ពួកអសុរៈយើងឈ្នះឯពួកទេវតានឹងចាញ់អ្នកទាំងឡាយត្រូវតែចាប់សកទេវរាជនោះហើយនាំមកជួបយើងក្នុងអសុរៈបុរីនេះ ឯសកទេវរាជជាស្ដេចនៃទេវតាក៏បានហៅទេវតាទាំងឡាយឲ្យមកប្រជុំដូចគ្នា ដើម្បីនិយាយពីកិច្ចការសង្គ្រាម បើសង្គ្រាមនេះផ្ទុះឡើង ទេវតាយើងប្រកាសជាឈ្នះឯពួកអសុរៈនឹងចាញ់អ្នកទាំងឡាយត្រូវតែចាប់ស្ដេចអសុរៈឈ្មោះវបចិត្តទេនោះមកជួបយើងនៅសាលាសុធម្មាននេះ ក្រាបទូលព្រះអង្គ ណែសកទេវរាជឯងហ៊ានមកដណ្ដើមតាវតឹងឋានរបស់យើងផងពិតជាមិនចេះប្រមាណឫទ្ធីខ្លួនមែនថ្ងៃនេះយើងនឹងចាប់ឯងយកទៅអសុរបុរីរបស់យើង មនាវបច្ចតិឯងមានតែភាពកោងកាចប្រះចាកពីផ្លូវសច្ចៈនិងធម៌មេត្តាឯងមិនគួរនឹងមានវត្តមាននៅទីនេះឡើយ ពួកយើងចូលប្រយុទ្ធ ចូលសម្លាប់ព្រះតាចូលចូល ចូលយ៉ាហុយ ស្លាប់ យ៉ាហុយយ៉ាហុបទេមិនអាចទេយ៉ាសកទេវរាជចង្រៃយើងមិនចាញ់ឯងទេ យើងគ្រាន់តែធ្វើប្រហែលបន្តិចតែប៉ុណ្ណោះបើឯងខ្លាំងមែនស្រាយចំណងឲ្យយើងទៅ យើងប្រយុទ្ធគ្នាម្ដងទៀតអួតអាងថាខ្លួនជាអ្នកស្ងប់ស្ងាត់ ជាអ្នកមានធម៌ស្អីទៅឯងជាពួកកំសាកទៅវិញទេឲ្យតែយើងរួចខ្លួនពីទីនេះយើងនឹងកំទេចឋានរបស់ពួកឯងឲ្យរៀបដូចស្មៅម៉ត់ដូចជាធូលីហើយ បបិទ្ធសកទេវរាជព្រះអង្គបានឮវាចាអាក្រក់របស់ស្ដេចអសុរៈហើយព្រះអង្គមិនតបតវិញតើព្រះអង្គខ្លាចឬព្រះអង្គមានកម្លាំងខ្សោយជាងវបចិត្តតិអសុរិនមនាទេវបុត្រយើងមិនតបតមិនមែនខ្លាចហើយក៏មិនមែនកម្លាំងខ្សោយជាងទេតាមពិតអ្នកយល់ការដឹងខុសត្រូវប្រហែលនឹងយើងទៅតបតជាមួយបុគ្គលពីលដូចម្ដេចកើតបបិទ្ធព្រះអង្គតែបើព្រះអង្គមិនហាមឃាត់បុគ្គលពីលទេ ពួកពីលនឹងរឹងរិតតែបានចិត្តឡើងចាងជាមិនខានទេព្រោះហេតុដូច្នេះអ្នកប្រាជ្ញត្រូវតែហាមប្រាមបុគ្គលពីលដោយប្រើអាជ្ញាឲ្យខ្លាំងព្រះអង្គមនាទេវបុត្រអ្នកដែលមានសតិស្មារតីពិចារណាដឹងថាអ្នកនោះកំពុងតែខឹងក្រោធហើយអាចអត់ធន់បាន យើងសម្គាល់បុគ្គលនោះថា ជាអ្នកកំពុងហាមឃាត់បុគ្គលពីលហើយព្រោះមិនបានធ្វើឲ្យកំហឹងនោះរាលដាលខ្លាំងឡើង បបិទ្ធព្រះអង្គតែខ្ញុំព្រះអង្គគិតថាការអត់ធន់ជាទោសទៅវិញទេព្រោះថាពួកពីលគិតថាពួកនេះខ្លាចអញហើយបានជាមិនហ៊ានតបតដូច្នេះហើយបានជាជនពីលបានចិត្តតាមសង្កត់សង្កិនគេឯងដូចជាគោព្រួតដេញគោចាញ់ឲ្យបោលទៅដូច្នេះឯងណែទេវបុត្របុគ្គលពីលគិតយ៉ាងណាក៏គិតតាមនឹងទៅ សំខាន់យើងបានធ្វើប្រយោជន៍ឲ្យខ្លួនឯងគឺការខន្តីសេចក្តីអត់ធន់នេះឯងបណ្ឌិតទាំងឡាយតែងពោលសរសើរអ្នកមានកម្លាំងតែមានចិត្តស្ងប់ហើយចេះអត់ឱនឲ្យអ្នកដែលមានកម្លាំងខ្សោយបុគ្គលមិនគួរតេះដៀលអ្នកដែលមានកម្លាំងហើយគ្រប់គ្រងប្រកបដោយសិលធម៌ឡើយបុគ្គលណាខឹងតបចំពោះបុគ្គលដែលកំពុងខឹងសេចក្តីសៅមងរមែងមានដល់អ្នកនោះឯងបុគ្គលណាមានស្មារតីថាគេកំពុងខឹងហើយអត់ធន់បានបុគ្គលនោះឈ្មោះថាប្រព្រឹត្តនៅប្រយោជន៍ដល់ជនទាំងពីរខាង គឺខ្លួនឯងផង និងអ្នកដទៃផង មនាលភិក្ខុទាំងឡាយ អំបាលយ៉ាងសកទេវានមិន្តៈនោះ សោយរាជក្នុងឋានតាវតឹងម្ដេចគង់សរសើរនៃគុណសេចក្តីអត់ទ្រាំ និងសេចក្តីស្លូត។ មនាលភិក្ខុទាំងឡាយ អ្នកទាំងឡាយបួសក្នុងធម៌វិន័យដែលតថាគតសម្ដែងល្អហើយដោយប្រពៃយ៉ាងនេះ គួរតែជាអ្នកអត់ធន់ផង និងស្លូតបូតផង។ សេចក្តីអត់ធន់ជាធម៌នាំមកនៅសេចក្តីសុខ និងសេចក្តីចម្រើន។